ថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកមើលការផាត់មុខបែបទៅចូលរួមកម្មវិធីផ្សេងៗជាមួយនឹង iStar មុនពេលចាប់ផ្ដើមផាត់មុខគឺពួកខ្ញុំគ្រាន់តែប្រើជាមួយនឹងទឹកបាញ់មុខទេពីព្រោះដោយសារតែនៅក្នុង cushion iStar គឺមាន moisturizer ដែលជួយធ្វើឲ្យស្បែកមុខយើងអាឡង glow ដោយមិនចាំបាច់ប្រើជាមួយនឹង moisturizer អីផ្សេងៗបន្តទៀតទេហើយ cushion iStar ក៏មាន SPF សម្រាប់ការពារកម្ដៅថ្ងៃផងដែរ cushion iStar មានសាច់ស្ដើងល្មមមិនក្រាស់ពេកមិនស្ដើងពេកហើយជួយបិទបាំងស្នាមបានល្អខ្លាំងមែនតើជារឿយៗមិនថាខ្ញុំផាត់ខ្លួនឯងឬក៏ខ្ញុំឲ្យគេផាត់ឲ្យទេគឺខ្ញុំតែងតែយក lip gloss របស់ iStar មកធ្វើជា color ភ្នែកឬមួយក៏ color ថ្ពាល់នៅក្នុងវីដេអូនេះគឺខ្ញុំធ្វើកាត់កាត់គ្រាន់តែចង់ឲ្យអ្នកទាំងអស់គ្នាមើលឃើញពីគុណភាពដ៏ល្អរបស់ cushion iStar ដែលយើងអាចផាត់វាទៅតាមស្ថានភាពនិងស្ថានភាពនៅគ្រប់ពេលវេលានិងគ្រប់កម្មវិធីទោះបីជាយើងប្រើប្រចាំថ្ងៃឬមួយក៏ទៅចូលរួមកម្មវិធីមង្គលការឬក៏ party អីផ្សេងៗក៏យើងអាចប្រើប្រាស់ជាមួយនឹង cushion iStar ដែលមានសាច់ស្ដើងល្មមដែលអាចប្រើប្រាស់បានទៅគ្រប់ពេលវេលានិងស្ថានភាពផងដែរមិនថាខ្ញុំគឺជាអ្នកសិល្បៈឬក៏បងបងជាអ្នកលក់ដូងស្ត្រីមេផ្ទះឬក៏អ្នកធ្វើការតាមក្រុមហ៊ុននានាឯងតែងតែចង់បានផលិតផលដែលមានគុណភាពល្អនិងប្រើប្រាស់បានច្រើនស្ថានភាពទៅតាមពេលវេលានិងកាលៈទេសៈចំណេញពេលវេលាហើយថែមទាំងបានស្អាតនៅក្នុងប្រអប់ទាំងមូលនេះខ្ញុំជឿជាក់ថា iStar ធ្វើឲ្យស្ត្រីគ្រប់រូបកាន់តែស្អាតនិងមានភាពជឿជាក់ហើយងាយស្រួល។